កុមារជនជាតិដើមភាគតិចនៅឯភូមិសោមត្រកចាស់ឃុំសោមធំស្រុកអូយ៉ាដៅខេត្តរតនគិរីកាន់តែច្រើនបានទទួលការសិក្សាពេញលេញរយៈពេលជិត10ឆ្នាំកន្លងទៅនេះបន្ទាប់ពីវិស័យឯកជនបានចូលរួមលើកកម្ពស់ការសិក្សារបស់កុមារនៅតំបន់ជនបទមួយនេះពលរដ្ឋខ្មែរនៅឯសហរដ្ឋអាមេរិកដែលបានជួយឧបត្ថម្ភការសិក្សារបស់កុមារជនជាតិដើមភាគតិចចាត់ទុកថានេះជាកត្តាសំខាន់ដើម្បីអភិវឌ្ឍសហគមន៍របស់ពួកគេនាពេលអនាគតលោករដ្ឋាវិសាលរៀបការជំវិញព័ត៌មាននេះកុមារជាសិស្សសាលាបឋមសិក្សាសោមត្រកចាស់ស្ថិតក្នុងភូមិសោមត្រកចាស់ជាង100នាក់ទទួលបានសម្ភារៈសិក្សានិងប្រាក់ឧបត្ថម្ភពីពលរដ្ឋខ្មែររស់នៅសហរដ្ឋអាមេរិកសម្រាប់ការសិក្សានាឆ្នាំ2018បន្តទៀតសាលាបឋមសិក្សាសោមត្រកចាស់មានចម្ងាយជាង70គីឡូម៉ែត្រពីក្រុងបានលុងខេត្តរតនគិរីមុនឆ្នាំ2018កុមារនៅតំបន់នេះជាង 90% ជាជនជាតិដើមភាគតិចមិនមានសាលារៀនគ្រប់គ្រាន់ទេកុមារមួយភាគមិនបានចូលរៀនដោយសារខ្វះគ្រូនិងថ្នាក់រៀនដោយឡែកកុមារមួយផ្នែកទៀតបានបោះបង់ចោលសាលាតែម្ដងដោយសារតែជីវភាពគ្រួសារក្រីក្រខ្វះមធ្យោបាយបន្តការរៀនសូត្រឬត្រូវជួយការងារឪពុកម្ដាយដូចជាឃ្វាលគោធ្វើស្រែចម្ការជាដើមពលរដ្ឋខ្មែររស់នៅរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកគឺលោកស្រីអេងសុខុមបានមកទស្សនកិច្ចនៅសាលាបឋមសិក្សាសោមត្រកចាស់កាលពីសប្ដាហ៍មុនកាត់សម្គាល់ថាកង្វះខាតមធ្យោបាយរៀនសូត្ររបស់កុមារនៅតំបន់នេះនៅតែជាចំណុចសំខាន់ដែលត្រូវយកចិត្តទុកដាក់ជួយកុមារឲ្យមានលទ្ធភាពបន្តការសិក្សាបានពេញលេញលោកស្រីបន្តថាអ្វីបាត់ពលរដ្ឋខ្មែរទៅរស់នៅបរទេសឆ្ងាយពីប្រទេសកំណើតយ៉ាងណាក្តីក៏ភាពខ្វះខាតរបស់កុមារនៅតំបន់ដាច់ស្រយាលបានជំរុញឲ្យពលរដ្ឋខ្មែររស់នៅក្រៅប្រទេសមួយចំនួនខ្វាយខ្វល់និងស្ម័គ្រចិត្តបរិច្ចាគទ្រព្យធនផ្ទាល់ខ្លួនដើម្បីរួមចំណែកអភិវឌ្ឍការសិក្សារបស់កុមារនៅជនបទដោយគ្មានការរើសអើងខេត្តរតនគិរីឆ្ងាយពីទីប្រជុំជនហើយស្រុកដែលមានខ្ញុំមកនេះគឺឆ្ងាយដូចគ្នាហើយបានមានខ្ញុំគិតថាទីនេះគឺល្អសម្រាប់ថវិកាដែលខ្ញុំពំនាំពីខាងក្រៅមកជូនក្មួយៗទាំងអស់សាសនាទី6កុមារារមាស់យេតមានកំណើតជនជាតិដើមភាគតិចចរាយអាងថាតម្រូវការសម្លៀកបំពាក់សម្ភារៈសិក្សានៅតែជាបន្ទុកសម្រាប់គ្រូសាស្ត្រពួកគេកុមាររូបនេះត្រេកអរខណៈទទួលបានការឧបត្ថម្ភការរៀនសូត្រពីវិស័យឯកជននឹងរដ្ឋរបាយការណ៍របស់អាជ្ញាធរភូមិសំត្រកចាស់ឲ្យដឹងថាការបោះបង់ចោលការសិក្សារបស់កុមារជនជាតិដើមភាគតិចនៅភូមិនេះថយចុះច្រើនបើប្រៀបធៀបការសិក្សារបស់កុមារកាលពីមុនឆ្នាំ2010ការបោះបង់ចោលសាលាឬកុមារមិនបានមករៀនមានរហូតដល់ទៅជាង 30% នៃកុមារគ្រប់អាយុចូលសាលារៀនសម្រាប់ឆ្នាំសិក្សា2017នេះមន្ទីរអប់រំខេត្តរតនគិរីបានអភិវឌ្ឍសាលាបឋមសិក្សាសំត្រកចាស់មានអគារសិក្សាមួយខ្នងធ្វើពីថ្មប្រក់ក្បឿងមាន6បន្ទប់ដែលមានគ្រូ4នាក់សម្រាប់បង្រៀនសិស្សពីថ្នាក់ទី1ដល់ថ្នាក់ទី6ដែលមានសិស្សជាង100នាក់នាយកសាលាសំត្រកចាស់លោកឆលសរិទ្ធទទួលស្គាល់ថាជីវភាពក្រីក្ររបស់ពលរដ្ឋជនជាតិដើមភាគតិចគឺជាហេតុផលសំខាន់ដែលធ្វើឲ្យកូនចៅពួកគេមិនបានចូលរៀនហើយក៏បោះបង់ចោលការសិក្សាវិញត្រឹមថ្នាក់ទី2ឬថ្នាក់ទី3ដើម្បីជួយការងារផ្ទះលោកថ្លែងថាមន្ទីរអប់រំបានខិតខំបើកយុទ្ធនាការអប់រំផ្សព្វផ្សាយឲ្យគ្រួសារពលរដ្ឋជនជាតិដើមភាគតិចបញ្ជូនកូនមករៀននឹងបានអភិវឌ្ឍអគារសិក្សានិងគ្រូបង្រៀនបានកាន់តែប្រសើរដែលអាចឲ្យកុមារកាន់តែច្រើនអាចចូលរៀនបានគ្រប់គ្នាជាបញ្ហាសំខាន់គឺគាត់ចង់និយាយថាគាត់ខ្វះដូចជាសម្ភារៈសិក្សាច្រើនដែរដោយសារជីវភាពគ្រួសាររបស់ពួកគាត់នឹងក្រីក្រ
ប្រធានភូមិសោមត្រកចាស់លោកសេងអឿនថ្លែងថានេះជាបញ្ហាប្រឈមរបស់អ្នកភូមិដែលមានជីវភាពក្រីក្រដែលជំរុញឲ្យកុមារបបងការសិក្សាគ្រាដែលកុមារមួយចំនួនទទួលជោគជ័យដោយបានប្រឡងចូលរៀនថ្នាក់អនុវិទ្យាល័យលោកថាសម្រាប់ភូមិនេះនៅមានតម្រូវការដូចជាអាគារសិក្សាគ្រូបង្រៀនទាំងកម្រិតបឋមសិក្សានិងអនុវិទ្យាល័យដើម្បីបង្កលទ្ធភាពឲ្យសិស្សក្នុងភូមិចូលរៀនបានងាយស្រួលខ្ញុំរដ្ឋាវិសាលអាស៊ីសេរីរីកាពីខេត្តរតនគិរី